ដោយសេចក្តីជ្រះថ្លាដ៏ត្រៃលែងនឹងសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូវិសតសីឡាវឈិនសុភាពដែលជាព្រះគ្រូបង្ហាត់បង្រៀនខ្ញុំករណាតនសូមក្រាបថ្វាយបង្គំចំពោះព្រះគ្រូសន្តញ្ញាណោថាងថានឹងសូមក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គសូមធ្វើនូវសមណភាពចំពោះគុំម្ចាស់គ្រប់គ្រប់ព្រះអង្គសូមចម្រើនពរចំពោះញោមញាតជាពុទ្ធបរិស័ទចំណោទជើងវត្តសៃកោផងដែរអាត្មាភិតបាត់វិមសការនេះតើអាត្មាភិសូមលើកយកគៀថាតំនៃការទ្រុសាមាន5យ៉ាង1វិនិច្ឆ័យទ្រពពេលមានគេឈ្មោះអក្រក់3មិនក្លៀវក្លាពេលចូលទៅទីប្រជុំ4ពេលចិត្តស្លាប់តើធ្វើឲ្យវង្វេង5ពេលស្លាប់តើធ្វើឲ្យកើតនៅក្នុងឋាននរកការប្រសំពុទ្ធបរមគ្រូព្រះអង្គគង់នៅវត្តពេលវត្តនឹងព្រះបាទពំសាជាធម្មកមហារាជបាននាំនារីជការនិងបណ្ដារាទាំងអស់បានសមាទានឧបោសថទាំងសេនាបតីតូចតាចស្ទើរគ្រប់មកប្រទេសញោមតើរសាសិលក្នុងមួយខែ6ដងដល់ពេលចាំងទៅមានសេនាបតីម្នាក់ជាមនុស្សអន្តពាលប្រព្រឹត្តខុសត្រូវជោគត្រូវជាខុសខុសជាត្រូវប្រព្រឹត្តទុច្ចរិតស៊ីសំណងសពបែបយ៉ាងដល់ពេលថ្ងៃសំសាលក៏ទៅសំសាលជាមួយគេដែរតែចង់ឲ្យបរិជានឹងតើឃើញថាគាត់នឹងជាមនុស្សមានសាលជាមនុស្សជាបាសកម្នាក់នៅក្នុងចំណោមមនុស្សទាំងកណ្ដាលវងនឹងតាមពិតទៅគាត់មិនកាន់តបសិក្ខាបទអ្វីមួយទេគាត់ទៅអង្គុយសំសាលនឹងចង់ឲ្យបរិជានឹងតើឃើញថាគាត់នឹងជាបាសកម្នាក់ក្នុងចំណោមមនុស្សនៅគេដែរដល់ពេលគាត់ត្រឡប់មកវិញទៅបាននិយាយប្រាប់មិត្តស្និទ្ធស្នាលដែរធ្លាប់ទៅជាមួយគាត់នឹងថាខ្ញុំតែកាទៅសំសាលមិនមែនចង់បានសាលទេចង់ឲ្យបរិជានឹងតើឃើញថាខ្ញុំនឹងជាបាសកម្នាក់មិនដែរទៅជាមួយគាត់នឹងនិយាយប្រាប់ថាទូនអ្នកកុំនិយាយដូច្នោះទូនអ្នកមិនបានរសាសិលពេញមួយយប់មួយថ្ងៃដូចគេដែលឯងក៏ដោយរសាបានតែមួយកំណាត់ថ្ងៃក៏បានបន់ដែរសេនាប្តីហ្នឹងរសាបានញោមរសាបានមួយកំណាត់ថ្ងៃជន់ចិត្តខ្ចោក៏ស្លាប់ទៅបានតែកើតនៅក្នុងឋាននរកដល់ពេលកើតនៅក្នុងឋាននរកហ្នឹងវេទនាណាពេលថ្ងៃហ្នឹងសោតទុបសម្បត្តិចឹងដោយការសមាទានសោបោសដែលក៏រសាបានមួយកំណាត់ថ្ងៃហ្នឹងដល់ពេលថ្ងៃហ្នឹងសោតទុបសម្បត្តិមានណាបរិភពឆ្ងាញ់ឆ្ងាញ់ដល់ពេលយកហ្នឹងស៊ីសាច់ឯងនៅសោតែឆ្អឹងស៊ីសាច់អស់ហើយសាច់ឯងនៅសោតែឆ្អឹងហ្នឹងញោមដល់ពេលចឹងទៅព្រះនេរតៈថេរៈហ្នឹងបានយ៉ាងទៅក្នុងកិច្ចកតនឹងបានឃើញប្រែតនឹងហើយក៏សួរពីបបកម្មតែប្រែតនឹងបានធ្វើដល់ពេលសួរទៅប្រែតនឹងបានប្រាប់ដំណើររឿងសត្វបាចាំងដែលខ្លួនបានប្រព្រឹត្តការនៅរស់អំពីចឹងទៅព្រះនិរតតេរៈនឹងបានយកដំណឹងនឹងទៅទូលព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះសម្មាសម្ពុទ្ធនឹងបានយករឿងនឹងមកសម្ដែងព្រះធម៌ទេសនាចែកជូនពុទ្ធបរិស័ទបានសម្រេចតពេចប់ទេធរទេសនាអញ្ចឹងក៏បានសម្រេចព្រះរហតផលតាមនិស័យរៀងរៀងខ្លួនទៅហើយព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាឲ្យពុទ្ធបរិស័ទនឹងប្រព្រឹត្តសុចរិតលះបង់ទុច្ចរិតចេញ
ស្មាភិបសូមបញ្ជាក់ថាតួយើងមិនរសាសើក្តោយយើងក៏មានសក្តីប្រមាថដល់ពេលយើងមានសក្តីប្រមាថធ្វើឲ្យយើងធ្លាក់នរកសោយទុក្ខវេទនាស្មាសួរញាតិញោមមួយញាតិញោមមករសាសើចង់ឲ្យព្រះអង្គគ្រូវិសុទ្ធសីលោឈិនសភិបឃើញមកក៏ចង់មករសាសើដើម្បីបានបន់ញោមអរមែនមកចង់ឲ្យព្រះអង្គគ្រូឃើញមកទេអាត្មាស្មានតែឲ្យចង់ឲ្យព្រះអង្គគ្រូឃើញមកបើកុំធ្វើដោយសេនាបតីនឹងញោមបើមិនរសាសើទេកុំមានសក្តីប្រមាថមិនរសាក៏អត់ទៅបាបញោមតែមានបាបស្មានបងថ្មភាពទេសនាម្ដងនេះភ័យញោមបងភ័យអត់ភ័យមិនញោមថ្មទឹកទៀតទេសនាម្ដងថ្ងៃនោះមានតែថ្មមួយអីបើមានព្រះអង្គគ្រូគង់ចិត្តដល់ញោមបងថ្មភាពបើសិនខ្វះខាតត្រង់ណាសូមឲ្យព្រះអង្គគ្រូវិសុទ្ធសីលាចិនសភាពជាបំពេញត្រង់ចន្លោះដែលថ្មភាពសំដែងទៅខុសត្រង់ណានោះសូមឲ្យញាតិញោមជាពុតបរិស័ទខន្តេព្រះទោសដល់ថ្មភាពផងសូមខ្វះខាតត្រង់ណាសូមឲ្យព្រះអង្គគ្រូជាបំពេញនឹងឯងផងសូមរតននិមន្តគ្នាមកអង្គុយស្ដាប់ឲ្យគ្នាបន្ថែមណាតែបន្ថែមហើយលុយនឹងត្រូវចែកគ្នាណាបានប៉ុណ្ណាគេត្រូវពាក់កដាលព្រះអើយជួយថែមហើយណាអញ្ចឹងញោមស្ដាប់បានទេមិញញោមណាតេតតងជាមួយនឹងរឿងទ្រុសលហើយញោមចង់ស្គាល់លោកណាចង់មកថ្ងៃបានស្ដាប់ដែរញោមថ្ងៃនេះញោមមកខាងបាក់កូនហើយញោមខាងបាក់កូនអង្គុយខាងនេះញោមខាងសាំងកូនអង្គុយខាងនោះបើមកពាក់កដាលទូម្នាក់ខាងខាងសានកោនេះអង្គុយដល់កន្លែងហើយស្រួលនេះនៅក្បែរមួយក្បែរតាស្រាច់ណាយខាងនេះញោមខាងបាក់កងខាងត្បែងហើយជើងនៅក្បែរក្រាមបាយក្បែរឆ្នាំងបាយស្រាច់បងបាទអញ្ចឹងគឺព្រះអង្គសំដែងបឋមវិញនេះគឺសំដែងជាលើកទី1នៅញាតិញោមគឺមកពីបែកខាងជើងខាងខុនដើម្បីស្លាប់ហ្នឹងហើយអ្នកស្រុកគុំនៅភូមិជាមួយអាត្មាដែរណាញោមសំដែងធម៌វិញនៅបរិវត្តទេបរិវត្តទេញោមបាទហ្នឹងហើយមកពីស្រុកគុំសំដែងបរិវត្តអញ្ចឹងណាបាទតែខ្លីតែខ្លីមានន័យបាទអញ្ចឹងព្រលាមព្រះអង្គនាមព្រះអង្គហ្នឹងគឺសង្ឃភិរិយព្រះអង្គឈ្មោះភិរិយបាទមកពីខាងគុំអញ្ចឹងពួកហ្នឹងពីភាសា
នៅសាននេះបាទឈានទៅញាតិញោមបានស្ដាប់បាញ់មិញហ្នឹងតាក់ទងទៅនឹងរឿងទ្រុសើណាហើយទ្រុសើហ្នឹងដោយព្រះអង្គបានសម្ដែងហើយតាក់ទងទៅនឹងសេនាបតីហ្នឹងគាត់មករសាសើហើយអង្គធម្មកថាមិញហ្នឹងបានសួរញោមថាមកគ្រាន់តែបង្ហាញមុខអាត្មាទេញោមឬក៏មកចង់បានបន់បាទរក្សាសិលណាការរក្សាសិលនេះវានាំមកនូវសេចក្តីសុខបើមិនរក្សាសិលទេវានាំមកនូវសេចក្តីទុក្ខដូចជាសេនាបតីបាញ់មិញនឹងរក្សាយកមុខយកមកអ្នកខ្លាំងមកវត្តមករហូតតែតែមកហ្នឹងមិនយកមកទេមកជូនចេញទៅវិញអញ្ចឹងថាបាទជូនលុយជូនសោតិចទួយអីបានជូនបាទអានេះគេហៅថាមកជូនហើយមកយកមកយកមក